បោះឆ្នោតគម្រាមពលរដ្ឋនៅក្នុងប្រទេសនៅវគ្គទី2នឹងមានពលរដ្ឋជាបន្តបន្ទាប់បញ្ហាជូនដល់ដែនដីងផ្ដើមនៅពលរដ្ឋដំបូងក្នុងវគ្គនេះតាមរយៈការថ្លែងរបស់អាយដាមហ៊ុនម៉ាឌីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានៅព្រឹកមិញអាយដាមថាសក្តានុពលធំធេងរបស់កម្ពុជាគឺប្រជាជនកម្ពុជាជាពិសេសទៅទៀតនេះគឺប្រជាជនជាយុវវ័យតែម្ដងការថ្លែងរបស់អាយដាមហ៊ុនម៉ាឌីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាហៅកាត់តអសសយគយ៉ាងដូចនេះ នៅឱកាសអញ្ជើញជាអធិបតីនៅក្នុងពិធីសំណេះសំណាលជាមួយនឹងថ្នាក់ដឹកនាំសមាជិកសមាជិកាក្នុងរចនាសម្ព័ន្ធសហសហយកកប្រចាំសកលវិទ្យាល័យឈិមកម្ចៃមៀខាត់ប្រៃវែងនៅថ្ងៃទី23ខែសីហាឆ្នាំ2022នេះឯកឧត្តមហ៊ុនមុនីបានរំលឹកនៅគោលការណ៍រៀនសូត្រ3តែសំខាន់ដើម្បីតបតបានជោគជ័យដែលទីមួយគឺការរៀនសូត្រតាមរយៈត្រិស័យនិងការរៀននៅក្នុងថ្នាក់ដែលមនុស្សគ្រប់គ្នាតែងតែតត ूबर ពីការសិក្សាតាមសាលារៀន ទី2គឺការរៀនសូត្រតាមរយៈការសង្កេតមើលអ្នកដែលជោគជ័យដើម្បីឲ្យយើងស្វែងយល់និងអភិវឌ្ឍខ្លួនឯងតាមទម្លាប់និងសកម្មភាពល្អល្អដែលបុគ្គលជោគជ័យបានអនុវត្តទី3នោះគឺការរៀនសូត្រតាមរយៈបទពិសោធន៍ដោយឲ្យការងារបង្រៀនយើងដើម្បីទទួលបានឱកាសរៀនសូត្របន្ថែមក្នុងការអភិវឌ្ឍខ្លួនតទៅមុខនៅក្នុងវគ្គសន្និទិសចម្លោយមាននិស្សិតមួយរូបបានចោទជាសំណួរទៅកាន់អៃដាមហ៊ុនមនី ថាតើយុវជនកម្ពុជាត្រូវត្រៀមខ្លួនយ៉ាងដូចម្តេចខ្លះដើម្បីខ្ល ਾਇ ជាយុវជនបន្តវេនអេដាមបានឆ្លើយតបដោយលើកយកចំណុច3សំខាន់ៗមកធ្វើការបកស្រាយយ៉ាងខ្លីប៉ុន្តែខ្លឹមក្នុងនោះអេដាមបានបញ្ជាក់ថាដើម្បីត្រៀមខ្លួនឲ្យខ្ល ਾਇ ជាអ្នកបន្តវេនសម្រាប់ប្រទេសជាតិគឺយុវជនចាំបាច់ត្រូវយល់ដឹងអំពីភូមិសាស្ត្រប្រជាសាស្ត្រនិងបរិបាត